សូមគោរពនិងជម្រាបសួរទូរទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនាទូរទស្សន៍ Fresh News ជាទីគោរពខណៈពេលនេះនាងខ្ញុំកំពុងតែនៅក្នុងតំបន់សេដ្ឋកិច្ចពិសេស DMS ដែលជាការវិនិយោគរវាងលោកអុកញ៉ាទ្រីភិបជាមួយនឹងវិនិយោគិនមកពីប្រទេសចិនហើយតំបន់នេះផងដែរស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់យើងបានសង្កេតឃើញថានៅទីនេះមានអាគារនិងសំណង់ផ្សេងផ្សេងកំពុងតែរីកដុះដាលឡើងហើយនៅក្នុងនេះផងដែរយើងក៏បានឃើញនៅកម្មករជាពលរដ្ឋខ្មែរយើងបានធ្វើការនៅទីនេះហើយបើតាមការឲ្យដឹងពីអ្នកគ្រប់គ្រងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសនេះបានឲ្យដឹងថាតំបន់នេះបានផ្ដល់ការងារដល់ពលករខ្មែរចំនួន8ទៅ900នាក់ដែលធ្វើការនៅទីនេះមិនត្រឹមតែប៉ុណ្ណោះពលករនៅទីនេះគឺមានភាគច្រើនគឺធ្លាប់ធ្វើការនៅក្នុងប្រទេសថៃផងដែរហើយអ្វីដែលយើងបានចាប់អារម្មណ៍ផងនោះគឺពលករនៅទីនេះភាគច្រើនគឺគាត់បានធ្លាប់ធ្វើការនៅក្នុងប្រទេសថៃហើយពួកគាត់បានប្រាប់មកឲ្យយើងដឹងវិញថាការធ្វើការនៅប្រទេសថៃជាកម្មករសំណង់ហើយមិនមានច្បាប់ត្រឹមត្រូវនោះគឺពិបាកខ្លាំងណាស់ហើយទទួលបានប្រាក់ចំណូលតិចថែមទៀតផងប៉ុន្តែក្រោយពេលដែលគាត់បានមកធ្វើការនៅក្នុងតំបន់អភិវឌ្ឍន៍នេះគាត់បានទទួលបានប្រាក់ឧបត្ថម្ភច្រើនមិនតែប៉ុណ្ណោះគាត់មានភាពសប្បាយរីករាយជាងការធ្វើការនៅក្នុងប្រទេសថៃដូចនេះដើម្បីជៀបកាន់តែច្បាស់អំពីជីវិតរបស់ពលករខ្មែរដែលធ្លាប់តែធ្វើការនៅប្រទេសថៃនៅបានមកធ្វើការនៅតំបន់អភិវឌ្ឍន៍ពិសេសរបស់លោកអុកញ៉ាទ្រីភិបជាមួយនឹងវិនិយោគិនចិននេះដូចនេះសូមទស្សនិកជនទស្សនានៅកិច្ចសម្ភាសន៍រវាងនាងខ្ញុំជាមួយនឹងលោកច័ន្ទធីដែលជាពលករកំពុងធ្វើការនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសនេះទាំងអស់គ្នាចា៎ខ្ញុំពីមុនខ្ញុំធ្លាប់ទៅធ្វើការនៅថៃតែខ្ញុំដឹងថានៅថៃក៏គេដេញចាប់ខ្ញុំបផាត់បភីអញ្ចឹងបានខ្ញុំមិននៅធ្វើការខ្មែរចុះឡើងខ្ញុំនឹកឃើញថាទៅថៃក៏គ្មានបានប្រយោជន៍អីដែរព្រោះថានៅខ្មែរក៏បានតម្លៃថ្លៃជាងនៅថៃផងខ្ញុំនៅថៃគិតទៅចង់និយាយខ្ញុំបានយូរដែរខ្ញុំបានមកនៅខ្មែរនិយាយឆ្នាំទៅក្បែរ20ជាងឆ្នាំព្រោះខ្ញុំនៅតាំងពីទូយោតាំងពីអាយុខ្ញុំ3-10បើសិនមកថាយើងទៅស្របច្បាប់អញ្ចឹងយើងអាចជាធ្វើការវាបានហើយតែគាត់តែយើងទៅខុសច្បាប់គេដេញចាប់យើងហ្នឹងណារត់បើមិនរត់ហ្មងបើគាត់លេងសារដេញទាត់អញ្ចឹងបាទរត់ពួនអញ្ចឹងយើងគេចគេទៅបើសិនមកឃើញគេមកយើងដើរគេចទៅចូលអាគារនេះគេនោះទៅវាផុតអញ្ចឹងហ្នឹងចង់និយាយប្រាប់នៅខ្មែរសុបាយជាងពីមុនឥឡូវវាមានការងារធ្វើជាងពីមុនការងារអីក៏យើងមានចង់និយាយថាវាគេទៅវាដើរចំណាយជឿនលឿនជាងមុនណាធម្មតាវាមានការងារធ្វើវាមិនសូវពិបាកជាងមុនយើងសម្បាច់ចាំតែឆ្លងទៅប្រទេសគេវាមិនដូចពីមុនណាខុសឆ្ងាយមានការងារច្រើនបាទដូចគ្រាន់បើដែរពីមុនខ្ញុំពិបាកចឹងនិយាយថាទៅថៃនឹងងំតែធ្វើការបានលុយតលាក់មកឲ្យម៉ែឪនឹងក៏ពិបាកចឹងវាឆ្ងាយតែឥឡូវមកនៅជិតផ្ទះយើងអាចសួរសុខទុក្ខតែទៅកូនបានមិនសូវអស់លុយឆ្លងប្រព័ន្ធតែខ្ញុំនៅថៃខ្ញុំទេតែឆ្លងប្រព័ន្ធអស់តែលុយឡើងអូមិនតិចទេមួយខែចឹងនិយាយថាគាត់ថាតេហ្នឹងវាក្បែរខ្ទង់ពាន់ហើយព្រោះនៅបរំពីអ្នកផ្ទះព្រោះគាត់ចាស់ចាស់ហើយទៅទៅនៅនេះបានមួយថ្ងៃ2-10រៀលដែរឲ្យជាងបាទ
បើសិនមកជាងយើងស្ទាត់អញ្ចឹងទៅការងារល្អអញ្ចឹងទៅអាចទៅឡើងលុយបាន4 10អីអញ្ចឹង2 10 3 10អីអញ្ចឹងទៅតែកូនជាងស្រីស្រីបាន9រៀលថាជាងថាដូចវាថាចេះជាងចេះកអត់ចេះរៀបអត់ចេះស្អីអញ្ចឹងបានស្មើនឹងជាងប្រុសដែរតែចេះបូកផងបើថាអត់ចេះបូកអត់ចេះអីគឺបានថា10មិន10អីអញ្ចឹងខ្ញុំសល់សល់លុយដែរសល់លុយទិញម៉ូតូទិញដីអីដែរក្លោមកដែរសល់សល់លុយទិញអីចឹងអត់ដល់បានតែមករស់អត់ទេបងប្អូនដែលគិតអញ្ចឹងខុសហើយបើគិតថាស្រុកគេស្រួលជាងស្រុកខ្វាយយើងគិតខុសហើយបងអើយសារឡើងវិញទៅព្រោះថាស្រុកយើងក៏មានការងារធ្វើដែរមិនចាំតែស្រុកគេទេស្រុកយើងពីមុនថាអត់ការងារតែឥឡូវស្រុកយើងមានការងារយើងគិតអញ្ចឹងវាខុសចង់មានបានអញ្ចឹងបានអរគុណហើយដែលបានមកឲ្យជួយនៅស្រុកខ្មែរមានការងារអីធ្វើអញ្ចឹងខ្ញុំអរគុណច្រើនហ្នឹងហើយប្រវត្តិស្រុកខ្ញុំមកបានល្អអញ្ចឹងមិនអីដែរតែក៏តែសុំតែម្យ៉ាងសុំឡើងលួយកូនចៅបានតិចទៀតល្អដែរអោបើចំពោះខ្ញុំម្នាក់ឯងក្នុងបាក់អើកន្លះខែយើងចាប់ហាត់ហូបាត់ចុកអាចតែមិនសល់150 160អីចឹងណាបើថាមកថាដូចជាខ្ញុំអាចកម្មកយឲ្យខ្ញុំមកដឹងតែវាផាត់អញ្ចឹងទៅវាសល់តែកន្លះខែគិតទៅវាក្បែរ200ជាងដែរតែក៏បាទយើងផាត់ហូបផាត់ចុកអីចឹងនៅអាចទៅសល់170 180ដែរណាបើក្នុងមួយខែខ្ញុំអាចទៅសល់ត្រឹម200ដែរបើថាខ្ញុំពីអ្នកគ្រួសារខ្ញុំអាចពីមួយក្នុងមួយខែហ្នឹងនៅសល់5 600ដែរអូកូនខ្ញុំទូចហ៎ត្រឹម2ខួបកូនមួយណាបងបាទចង់ឲ្យកូនរៀនសូត្រនឹងឯងតែចោលតែពីតំពីខូបតែមតិអតតិអតឡើងឲ្យរៀនវាចប់នេះហើយខ្ញុំឲ្យវារៀនភាសាគេទៀតកុំឲ្យថាដូចខ្ញុំអតិអតមកធ្វើសំណងទេបាទខ្ញុំឲ្យកូនខ្ញុំល្អមុខល្អមាត់ជាងខ្ញុំកុំឲ្យល្ងងដូចខ្ញុំអត់ចេះសោយហ្មងបាទផ្សេងជាងគេខ្ញុំអរគុណសម្តេចហ៊ុនសែនខ្ញុំអរគុណច្រើនដែលបានជួយឲ្យវិយោគទុនចិនអីហ្នឹងមកជួយបណ្ដុះបណ្ដាលឲ្យមានការងារធ្វើខ្ញុំអរគុណច្រើនហ្នឹងហើយខ្ញុំអរគុណច្រើនហើយអុកញ៉ាដែលក៏តែគាត់បានឲ្យគេមកមើលថែនៅកន្លែងនេះចង់និយាយប្រាប់ថាកូនចៅយើងឲ្យមានគ្រោះមានអាសន្នអីគឺគាត់អាចទៅពឹងពាក់ខាងបងបងនៅខាងលើនោះបានណាព្រោះថាមានរឿងអីចិនអត់ចិនរស់រឿងយើងអ្វីមួយពួកគាត់ចុះមកអញ្ចឹងណាគាត់ចុះមើលថែយើងរហូតគាត់មិនដែលថាបបងពួកយើងចោលទេតាំងពីដើមរហូតដល់ចប់គាត់ឲ្យនៅមើលចាំមើលថែកូនចៅនៅនេះទាំងអស់អង្គាបាទគាត់មានការពារពីកម្មករនៅកន្លែងនេះគាត់ការពារធ្ងន់ណាស់គាត់មិនគិតថាប្រយោជន៍បងគាត់បាទខ្ញុំកក់ក្ដៅThank you.